បាទចាក់ជង្គង់មួយជង្គង់ពីរជង្គង់បីអឺនេះជាការប្រកួតរបស់ប្រុសសំឡេងថាចាក់ជង្គង់ចាក់យកចាក់យកតែម្ដងបាទបាទនេះជាការប្រកួតរបស់ប្រុសសំឡេងប៉ះជាមួយកីឡាកររុស្ស៊ីម៉ាស៊ូតម៉ូវីមៀចង់ដឹងថាការប្រកួតល្អមួយយ៉ាងណានោះតោះទៅតាមបានទាំងអស់គ្នាThank you.
តកងពេញពេញតែរស្មីនឹងរឹងដែរមើលនេះមើលមើលណែនហើយលឿនជាងមុនទៀតអេមើលណែនហើយចូលមកទៅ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 មកទ
នេះនេះនេះណារឿងអត់ចេញទឹកតាមមាត់អរអរអរវត្តអរអត់ទឹកតាមមាត់